សួស្តីបងប្អូនទាំងអស់គ្នាបាទចិត្តរដូវការបុណ្យចូលឆ្នាំខ្មែរបងប្អូនណាបាទគៀកចូលមែនតើណាត្រឹមតែ10ថ្ងៃជាងទៀតទេគឺបុណ្យចូលឆ្នាំខ្មែរយើងគឺមកដល់ហើយចាំបងប្អូនដែលមានតម្រូវការរថយន្តបាទ Kia Sonet បាទបើកបរទៅកាន់ខេត្តស្រុកបងប្អូនទាំងអស់គ្នាគឺអាចធ្វើការជ្រើសរើសបានគឺយើងមាននៅក្នុងស្តុកណាបងបាទសម្រាប់ប្រភេទ Kia Sonet នេះគឺតម្លៃល្អមែនតើសម្រាប់025នេះបាទត្រឹមតែ20000ជាងទេ មានការធានាទៅដល់5ឆ្នាំឬក៏150,000គីឡូប្រេងម៉ាស៊ីនគឺយើងបដូរថែម free ជូនបងប្អូនដល់ដល់2ឆ្នាំណាបាទហើយរថយន្តនេះជាប្រភេទប្រភេទ option X line មាន smart key បងប្អូនណាបាទ full option តែម្ដងហើយយើងមានពណ៌សពណ៌ខ្មៅហើយនិងពណ៌ក្រហមក៏យើងអាចទិញបានភ្លាមភ្លាមណាបងប្អូនបាទស្អាតមែនតើពណ៌សនេះគឺដំបូងខ្មៅហើយម៉ាស៊ីនឡានប្រភេទម៉ាស៊ីនសាំងសុទ្ធបងប្អូនណាបាទទំហំ1.5 4ម៉ាស៊ីនបាទហើយ option ខាងក្នុងបងប្អូនណាឃើញទំនើបហើយបងប្អូនបាទមានកៅអីចុច បញ្ឆេះពីចម្ងាយបានមាន wireless charge ប្រព័ន្ធ cruise control កុងទ័រ digital បាទដបបើកពុកស្បែកពុកស្បែកហើយមានកៅអីត្រជាក់ទៀតបាទអញ្ចឹងបងប្អូនមានតម្រូវការបាត់ខុសទេបងប្អូនណាជ្រើស Kia Sonet បាទហើយមានម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយទៀតបាទហើយខាងផ្នែកខាងក្រោយធំទូលាយអង្គុយបានគ្នា3នាក់បាទហើយ sensor មកក្រោយទៀតបាទជំនួយនៅក្នុងការចូលចតឬក៏ចិត្តប៉ះអ្វីមួយអញ្ចឹងណាបាទហើយចង្គៀងក្រោយជាប្រភេទ LED បាទ LED ភ្លឺជាប់តែម្ដងហើយផ្នែកខាងក្រោយដែលបានបានច្រើនបងប្អូនណាបាទធំណាបងប្អូនណា space ខាងក្រោយបាទចង់បងប្អូនបាទមានតម្រូវការតាក់ទងមកបានបងប្អូនណាប្រាំងឌីសមុខក្រោយទៀតបងប្អូនបាទយើងមានសខ្មៅក្រហមបងប្អូនណាសម្រាប់ប្រភេទ option X line 025ចឹងតម្លៃ20000ជាងបងប្អូនអាចធ្វើការតាក់ទងមកផ្ទាល់មកបងប្អូនណាបងដាច់បងរំលោះរំលោះសុទ្ធក៏បានដែរបងប្អូនណាបាទអញ្ចឹងចំណាប់អារម្មណ៍បងប្អូនអាចធ្វើការតាក់ទងមកផ្ទាល់មកបងប្អូនបាទអរគុណបងប្អូនអរគ្នាសម្រាប់ព័ត៌មានបន្ថែមបងប្អូនឬធ្វើការ call មកកាន់លេខទូរស័ព្ទខ្ញុំបាទផ្ទាល់បាន098ហ្នឹងហើយឬក៏ add Telegram មកផ្ទាល់បងប្អូនណាបាទសម្រាប់ព័ត៌មានបន្ថែមសេវាកម្មបងលួសបាទលំអិតអីហ្នឹងគឺតាក់ទងមកផ្ទាល់មកបងប្អូនណាបាទអរគុណបងប្អូនអរគ្នាជួបគ្នានៅវីដេអូក្រោយទៀតបាទ។